សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃដូច្នេះសូមតាមដានទស្សនាព័ត៌មានដូចតទៅសឹមសូលីកាហើយគេបរោះម្នាក់ដែលនាងថាដើរបោកក្មេងគ្រប់ចំនួនសឹមសូលីកាបានបញ្ចេញសារវាយប្រហារសារជាថ្មីយ៉ាងចាស់ដៃនិងធ្ងន់ធ្ងរបំផុតទៅលើបរោះម្នាក់យ៉ាងស្ពឹកមុខតែម្ដងដែលអ្នកសិល្បៈជាច្រើនគិតថាបរោះដែលសូលីកាប្រលះមិនអោយងើបមុខរួចនោះគ្មានណាក្រៅពីលោកទិដ្ឋាវរិទ្ធសង្សារនៅសុនីតាឡើយបើទោះបីជាសូលីកាមិនបានបញ្ជាក់ឈ្មោះប្រុសនោះឲ្យចំចំយ៉ាងណាក្ដីសឹមសូលីកាបានថ្លែងសារប្រមានប្រុសដែលនាងចាត់ទុកថាជាបុរសពូកែនិយាយដើមនាងប្រាប់គេឯងនោះដោយនាងថែមទាំងប្រមានថាបើប្រុសនោះមិនបញ្ឈប់ទង្វើរបស់ខ្លួននោះទេលើកក្រោយនាងនឹងនិយាយឈ្មោះប្រុសនោះឲ្យចំហើយផ្ញើឲ្យបុរសអ្នកសិល្បៈជាច្រើននិយាយថាពូកែតែតាមឈ្នាននេះគេនោះមើលផងដែរសឹមសូលីកាបានថ្លែងសារកាលពីថ្ងៃទី9ខែកុម្ភៈប្រមានបុរសម្នាក់ដែលគេយល់ថាជាលោកទឹកថៅរិទ្ធនោះដោយរូបនាងបាននិយាយសារយ៉ាងវែងអន្លាយយ៉ាងដូចនេះថាពេលនេះម៉ោងនេះចង់និយាយប្រាប់ជាដំណឹងជាបន្ទាន់ទៅដល់ពួកអាតកោទាំងឡាយទាំងពួងផងវើយថាត្រូវឈប់ត្រាវឆឹងត្រាវស្ងោត្រាវកោរឿងយើងតទៅទៀតទៅប្រយ័ត្នយើងចាប់ហែកមាត់វើយត្រូវនៅឲ្យស្ងៀមសន្សំសុខឬឬនៅអាតកោបើមិនបានផ្ដល់ក្តីសុខឲ្យគេទេកុំច្រណែនគេបើស្អប់គេកុំខំតាមដានរឿងគេកុំសួរពីនេះកុំសួរពីរឿងនោះពីគេអីកុំនិយាយបំផ្លាញគេទៀតប្រយ័ត្នរលាយខ្លួនរលាយទាំងត្រកូលពួកចៅស្រីរាំងកសាលប្រុសរាំងកសាលកុំភ្លេចខ្លួនភ្លេចសារធាតុដើមកុំគិតថាមនុស្សជុំវិញខ្លួនគេមិនដឹងមិនដែលស្គាល់សន្តានពួកឯងឲ្យសោះយើងអស់ភាពអត់ធ្មត់ហើយលើកក្រោយយើងសរសេរចំឈ្មោះហើយថេកឲ្យទៀតហើយបើបានជួបមុខគ្នានៅកន្លែងណាសួរសំណួរចម្លើយផ្ទាល់មាត់នៅទីនោះភ្លាមតែម្ដងចាំសម្ដីយើងផងលែងទ្រាំស្ងៀមទៀតហើយកុំឲ្យពួកនេះបានចិត្តពេកសាកសីនៅរស់ទាំងអស់វើយប្រយ័ត្នអាម៉ាស់មុខប្រាប់ឲ្យហើយជាតិនេះដើរបំផ្លាញគេឯងគ្រប់គ្នាកុំចេះតែម្នាក់ឯងពេកកុំល្អតែម្នាក់ឯងកុំស្អាតស្អំពូជតែឯងពេកនោះគេនៅស្ងៀមព្រោះគេមិនចង់ធ្វើថោកដូចជាយើងវើយតែមើលយូរយូរទៅបណ្ដោយទៀតមិនបានទេព្រោះត្រូវប្រមានខ្លះហើយខំសន្សំសុខទុករាប់គ្នាដែរក៏ប៉ុន្តែអាតកោនេះមិនអាចដឹងខ្លួនកែសន្តានអាក្រក់ល្បិចពឹសពុលមីយាតថោកទៀបខលខូចស្លូតឈ្នាននេះគេឥតលហែនិយាយមើលងាយគេគ្រប់គ្នាសូមបីតែមនុស្សដែលខ្លួនអោបជាប់នឹងដើមទ្រូងរាល់ថ្ងៃក៏មិនទុកកិត្តិយសឲ្យដែរម្នាក់នេះថោកទៀបបំផុតបោកប្រាស់ក្មេងស្ទើរតែគ្រប់ចំនួនគ្នាយើងបើនៅតែជួយគាត់មើលផងហើយបើអាសម័យខ្លួនដឹងហើយមិនសុខចិត្តថាមិនប៉ិតឆាប់មកជួបខ្ញុំផ្ទាល់កុំនិយាយក្រោយខ្នងមូលបង្កាច់មូលបង្ខូចឈ្មោះខ្ញុំឲ្យសោះសូមជ្រាបជាដំណឹងចុងក្រោយបើទោះបីជាយ៉ាងណានៅពេលដែលមានអ្នកចូលខមមិនសួរសឹមសូលីកាថាតើបរោះដែលនាងថាថោកទាបបំផុត
បោកក្មេងគ្រប់ចំនួននោះជាលោកតិដ្ឋាវរិទ្ធឬក៏យ៉ាងណានោះសឹមសូលីកាមិនឆ្លើយឡើយអ្នកព័ត៌មានយើងក៏មិនអាចសុំការបំភ្លឺបន្ថែមពីសឹមសូលីកាដែលនាងបានថ្លែងសារវាប្រហាបរោះម្នាក់យ៉ាងស្ពឹកមុខនេះដែរខណៈពេលដែលលោកតិដ្ឋាវរិទ្ធសឹងគ្រប់ពេលនៅពេលដែលទ្រូសាប់ចូលហើយដឹងថាជាអ្នកកសែតលោកឆ្លើយថារវល់ប្រជុំរហូតមហាជនបានលើកឡើងថានៅពេលនេះសង្គ្រាមពាក្យសម្ដីសឹមសូលីកាពលះបរោះម្នាក់ដែលគេសង្ស័យថាជាលោកតិដ្ឋាវរិទ្ធនោះកាន់តែក៏ក្រោកសារជាថ្មីសឹមសូលីកាបានលេងមួយក្បាច់ក្រោយពេលផ្ដាច់ស្នែពីលោកតិដ្ឋាវរិទ្ធតាមរយៈការងាកទៅភ្ជាប់ស្នែជាមួយនឹងលោកអេងរិទ្ធីដែលធ្វើឲ្យលោកតិដ្ឋាវរិទ្ធកើតទុកមិនសុខចិត្តបានភ្ជាប់ស្នែជាមួយនឹងក្មេងស្រីនៅសូនីតាដើម្បីស្អំបេះដូងបញ្ឈឺចិត្តសូលីកាតែនៅពេលនេះធ្វើឲ្យចំណងស្នេហាតារាទាំងពីរកាន់តែច្របូកច្របល់ខ្លាំងឡើងខ្លាំងឡើងក៏ព្រោះតែពួកគេកាច់កងគ្នាផ្អើលអស់ទស្សនិកជនផ្ទៃប្រទេសបាននេះគឺជាសារដែលសឹមសូលីកាបានបង្ហោះកាលពីពេលថ្មីថ្មីនេះហើយត្រូវបានទស្សនិកជនចាត់ទុកថានាងផ្ញើសារដាស់តឿនដល់លោកតិដ្ឋាវរិទ្ធដែលចូលចិត្តនិយាយដើមនាងបាទដូច្នេះសម្រាប់ព័ត៌មាននេះផងដែរខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តអតីតភរិយារបស់ម្ចាស់ផលិតកម្ម LD ថាខ្លួនលែងលះជាមួយនឹងស្វាមីមួយឆ្នាំទៅហើយក៏ប៉ុន្តែសាឡាត់ស្រីឡាងនិងលោកលេលីដាតាក់ទងគ្នាមុននេះទៅទៀតប្រិមិត្តបានជ្រាបច្បាស់រួចមកហើយថាម្ចាស់កេននី Facebook ដែលមានឈ្មោះថាបញ្ញាការជូនដែលត្រូវបានគេស្គាល់ថាជាអតីតភរិយារបស់លោកលេលីដាម្ចាស់ផលិតកម្ម LD Picture បានទម្លាយថាសាឡាត់ស្រីឡាងបានតាក់ទងជាមួយនឹងលោកលេលីដាច្រើនឆ្នាំមកហើយរហូតទិញផ្ទះនិងឡានឲ្យថែមទៀតផងដោយអតីតភរិយារបស់លោកលេលីដាបានបញ្ជាក់ថាខ្លួនបានលែងលះគ្នាជាមួយនឹងអតីតស្វាមីរយៈពេលមួយឆ្នាំមកហើយអ្នកនាងក៏បានសង្កត់ធ្ងន់ថាសាឡាត់ស្រីឡាងបានតាក់ទងជាមួយនឹងលោកលេលីដារាប់ឆ្នាំមកហើយពលកំឡុងពេលដែលអ្នកនាងនៅជាគូស្វាមីភរិយាជាមួយនឹងលោកលេលីដាដោយអ្នកនាងបានសរសេររៀបរាប់ថាអូខេខ្ញុំច្រណែនគាត់ខ្ញុំច្រណែនខ្លាំងណាស់មកបងប្អូនបងប្អូនច្រណែនគាត់ដែរមែនដែលហ៊ានជេរគាត់ពេញមាត់ហ្នឹងប្រហែលបងប្អូនច្រណែនគាត់មែនហើយអារឿងហ៊ានយកប្តីគេហ្នឹងតែបញ្ជាក់ហើយបញ្ជាក់ទៀតខ្ញុំលែងគ្នាជិតមួយឆ្នាំហើយតែពីអ្នកហ្នឹងយកគ្នាយូរហើយអ្នកណាមិនសួរម៉េចមុខដូចគេឆ្លាក់ខុសតួឯកគ្រប់រឿងយីមិនអ្នកគេច្រណែនគាត់ដែរខ្លាចថាកែស្រីនឹងឈប់ឲ្យថតនៅនឹងមែនអ្នកណាមិនដឹងរឿងអាឡាង LD នឹងមីចែមានអីនិយាយទៅកាន់គាត់អត់ធីមប្រពន្ធដើមគ្នាយើងច្រណែនណាស់លោកអើយចែឡាងស្អាតការបង្ហោះសារបញ្ជាក់បន្ថែមអំពីភរិយាលោកលេលីដានៅពេលនេះបន្ទាប់ពីមានកណនី Facebook ជាច្រើនបានសរសេរវាយប្រហារទៅកាន់សាឡាត់ស្រីឡាងថាមិនគួរផលិតកម្ម LD ជាអ្នកបណ្ដោះបណ្ដាលតែចុងក្រោយរូបនាងបែជាក្បត់ម្ចាស់ស្រីទៅវិញសូមបញ្ជាក់ថាទាំងលោកលេលីដានិងសាឡាត់ស្រីឡាងរយៈពេលមួយថ្ងៃពេញទៅហើយគឺមិនទាន់ឃើញមានអ្នកណាចេញមកបកស្រាយនៅឡើយទេ
ហើយភរិយារបស់លោកលៀកលីដាក៏បានបន្តទៀតថានៅពេលនេះប្រហែលជាគេកំពុងតែប្រមូលភស្តុតាងដើម្បីប្តឹងនាងថែមទៀតផងបើយើងនឹងចាំមើលបន្តទៀតថាតើរឿងរ៉ាវរវាងអតីតថកែផលិតកម្ម LD គឺបញ្ជាការជូននិងសាឡាត់ស្រីឡាងបន្តរឿងរ៉ាវមួយនេះដល់កម្រិតណាបាទដូច្នេះសម្រាប់ព័ត៌មាននេះផងដែរខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនិងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្ត Charlie Delane ស្រក់ទឹកភ្នែកដោយមិនដឹងខ្លួនក្រោយពេលបានទស្សនាវីដេអូមួយនេះ Charlie Delane អតីតតារាសម្ដែងស្រីដ៏ឆ្នើមមួយរូបដែលសម្បូរទៅដោយទេពកោសល្យមិនថាតែសម្ដែងតួកាចឬក៏ slot គឺអាចធ្វើបានទាំងអស់ដោយថ្មីថ្មីនេះអ្នកនាង Charlie Delane បានស្រក់ទឹកភ្នែកព្រោះតែអ្នកគាំទ្ររបស់នាងបានផុសវីដេអូចម្រៀងចាស់មួយដែលអ្នកនាងបានសម្ដែងអ្នកនាងបានបង្ហោះសារនៅលើបណ្ដាញទំនាក់ទំនងសង្គម Facebook ថាពិតជាកំសត់ណាស់មើលហើយស្រក់ទឹកភ្នែកដោយមិនដឹងខ្លួនព្រោះតែក្តីស្រឡាញ់មនុស្សស្រីហ៊ានលះបង់គ្រប់យ៉ាងមិនខ្លាចនៃហត់មិនថាថ្ងៃមិនខ្លាចយប់នៅទីបញ្ចប់បានត្រឹមតែការឈឺចាប់សំខាន់តួស្រីនឹងយំអាក្រក់មើលម៉េះជួយសារផងបងប្អូនបើស្រឡាញ់ចូលចិត្តជាពិសេសអរគុណសម្រាប់សំណប់ចិត្តដែលបានផុសវីដេអូនេះមុតច័ន្ទសីហាខំអីភ្លេចមុខខ្លួនឯងបាត់ទៅហើយចង់ដឹងថាបទចម្រៀងអ្វីទៅដែលធ្វើឲ្យអ្នកនាង Charlie Delane មើលហើយស្រក់ទឹកភ្នែកបែបនេះមកមើលវីដេអូដូចខាងក្រោមនេះដែលខ្ញុំបាទនឹងធ្វើការភ្ជាប់លីងត្រង់កន្លែង Description សូមបញ្ជាក់ថាអ្នកនាង Charlie Delane បានប្រឡូកសិល្បៈរយៈពេលជាង10ឆ្នាំមកហើយសម្រាប់វីដេអូដែលរូបនាងបានបង្ហាញនេះគឺថតនៅក្នុងផលិតកម្ម SSB របស់លោកហ្វៃសំអាងហើយការដែលនាងថតបទចម្រៀងមួយបទនេះគឺបង្ហាញអំពីបកាយំសោកដោយសារតែស្នេហាដែលត្រូវបានបរោះម្នាក់មិនទទួលស្គាល់ថាខ្លួនគឺជាសង្សាររបស់គេឡើយនៅពេលដែលគេល្បីឈ្មោះបាទដូច្នេះសម្រាប់ព័ត៌មាននេះផងដែរខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel របស់ខ្ញុំបាទ